សូមស្វាគមន៍និងស្ដាប់តម្រុយឆ្នោតយួនប្រចាំថ្ងៃ ដើម្បីជាកម្លាំងចិត្តសូមពុកម៉ែបងប្អូនចុច Like និងសញ្ញាជាម្នាក់មួយផង ដើម្បីទទួលបានតម្រុយថ្មីៗប្រចាំថ្ងៃ តម្រុយឆ្នោតយួននៅថ្ងៃនេះ គឺថ្ងៃទី7ខែធ្នូឆ្នាំ2025ដើម្បីកុំឲ្យខាតពេលយូរសូមស្ដាប់តម្រុយឆ្នោតពី admin មានលេខ67 21 45 139សម្រាប់ប៉ុស្តិ៍ APCD សម្រាប់លេខអូសែតមិនមាន2គ្រាប់គឺអូសខ្ទង់80និង40សម្រាប់3លេខគឺ admin មាន2គ្រាប់ផងដែរគឺមានលេខ669គុណ773គុណបើសិនជាពុកម៉ែបងប្អូនស្រឡាញ់និងពេញចិត្តលេខទាំងនេះពុកម៉ែបងប្អូនអាចយកលេខទាំងនេះទៅផ្សងសំណាងបាន ជាចុងក្រោយសូមជូនពរពុកម៉ែបងប្អូនដែលយកលេខខាង admin ទៅផ្សងសំណាងហេងហេងយើងទាំងអស់គ្នាជូនពរពុកម៉ែបង អូនជួបតែសំណាងល្អនិងសុខភាពល្អសូមជម្រាបលាជួបគ្នានៅថ្ងៃស្អែកបន្តទៀត។